ក្រុមគ្រូពេទ្យសម្ដេចនាយោប្រជាញកូវីដ19ត្រូវបានលោកជំទាវពេជ្រមុនីទទួលស្វាគមន៍ដោយផ្តល់ប្រដែ។នៅ يوم ថ្ងៃអង្គារទី30ខែមីនាឆ្នាំ2021ម្សិលមិញនេះ ម៉ោងប្រមាណ22:15នាទីលោកជំទាវពេជ្រមុនីសមាជិកគណៈកម្មការប្រយុទ្ធប្រឆាំង COVID-19 និងជាប្រធានក្រមដឹកនាំរួមក្រមគ្រូពេទ្យសម្ដេចឯកឧត្តមប្រឆាំង COVID-19 បានទទួលស្វាគមន៍ដល់ផ្ទាល់ជាមួយនឹងក្រមគ្រូពេទ្យសម្ដេចឯកឧត្តមប្រឆាំង COVID-19 រួមទាំងការរៀបចំកន្លែងស្រាក់នៅក្នុងវិទ្យាល័យអន្តរជាតិធីវីពិតជាមិនគួរឲ្យជឿថាភារកិច្ចឋានៈដឹកនាំ ពងពស់មនៈសុកចិត្តលះបងសិកដីសុកផ្ដល់ខ្លួនជាមួយនឹងក្រមគ្រូសាពិសេសគឺកូនកូនដែលកំពុងតែត្រូវការភាពកក់ក្ដៅចាំបាច់ពីឪពុកម្ដាយនឹងមិនគិតអំពីការនឿយហត់មកទទួលស្វាគមន៍ក្រមគ្រូពេទ្យសម្រាប់ទទួលប្រឆាំងកូវីដ19ទាំងកណ្ដាលរាត្រីបែបនេះឡើងនោះ សមរតីនេះបញ្ញាញឲឃើញអំពីទឹកចិត្តសប្បុរសធម៌របស់គូស្វាមីភរិយាទាំងពីរដែលធ្វើឲ្យយុវជនកម្ពុជាសម័យបច្ចុប្បន្នប្រតបត្តិខ្លួនតាមលំអាននៃធនៈនិន្នំដោយហ៊ានលះបង់អំពីភក្តីសុខផ្ទាល់ខ្លួនរបស់ខ្លួនមកធ្វើការងារសង្គមដោយការស្ម័គ្រចិត្តយ៉ាងបំផុសបំផុលបើទោះបីជាប្រឈមទៅនឹងជំងឺកាចសាហាវដូចជា COVID-19 យ៉ាងណាក្តីនោះ ហើយបន្ថែមពីលើកិច្ចស្វាគមន៍ក្រុមគ្រូពេទ្យសម្ដេចតេជោប្រឆាំងកូវីដ19ជំទាវពេជ្រមនីក៏បានជួយសម្រួលការងាររៀបចំកន្លែងស្នាក់នៅឲ្យបានសមរម្យនិងសំដែងសម្ដាលើកទឹកចិត្តព្រមទាំងបានផ្ដល់នៅកម្លាំងចិត្តទៅដល់ក្រុមគ្រូពេទ្យសម្ដេចតេជោប្រឆាំងកូវីដ19នៅក្នុងវិទ្យាល័យអន្តរាតិទេវីផងដែរ ជាមួយគ្នានេះគូបញ្ជាក់ផងដែរថាក្រុមគ្រូពេទ្យសម្ដេចតេជោប្រឆាំងកូវីដ19បានចូលរួមយ៉ាងសកម្មក្នុងការយកសំណាកអ្នកដែលសង្ស័យក្នុងប្រតិការសហគមន៍កឡងមករួចរោងទាំងប្រតិការសហគមន៍20កុម្ភៈផងដែរអញ្ចឹងនេះគឺជាការចូលរួមដោយយកនៅបេះដូងនឹងឆន្ទៈកម្លាំងការយំលំចិត្តចំណេះជំនាញដែលមានចូលរួមនៅក្នុងការទប់ស្កាត់ការរីករាលដាលកូវីដ19ដើម្បីឲ្យប្រជាពលរដ្ឋក្នុងប្រទេសជាតិនឹងរួចផុតអំពីជំងឺដ៏កាចសាហាវមួយនេះ គំលានបដំជីវិតរីរាយនិងជោគជ័យនៅទីនេះ។ថព1ប្រេងរំអិលមានគុណភាពខ្ពស់លំដាប់ថ្នាក់លេខ1ពីสหរដ្ឋអាមេរិក Sketcher ម៉ាក់ស្បែកជើងលេខ3របស់สหរដ្ឋអាមេរិកខ្ញុំស្រឡាញ់ Sketcher ខ្ញុំស្រឡាញ់ស្បែកជើងរបស់ខ្ញុំ។